បាទទឹកទី1បាទទឹកទី1 round 1បាទអាញាកណ្ដាកាត់ក្តីគឺលោកខឹមសុជាតិនាំមកជូនដោយស្រាបៀរលីអូភាពរីករាយដែលលោកអ្នកចង់បានវិសាគ្រឿងសង្វឹងសុំកំបាក់បថ្ងៃនេះនីសភីបានបបៀកមកថានឹងព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីយកជ័យជំនះលើវ៉ាត់ឆាឡាឡេកហើយសម្រាប់វ៉ាត់ឆាឡាឡេកនេះក៏គូចំហររបស់គេក៏គេមិនដូចពីកំណត់សភីដែរបាទគេនឹងយកឈ្នះសភីដូចតែគ្នាទេបាទតើអ្នកណាប្រកួតចង់ចាញ់នោះបាទចង់ឈ្នះដូចគ្នាបាទរួមទៅពីអ្នកនេះគឺប្រកួត3ប្រកួតរបស់គេមិនដែរចាញ់ដូចគ្នាទាំងអស់បាទបាទសិតតែឈ្នះដូចគ្នាបាទអ្នកឈ្នះជួបអ្នកឈ្នះហើយកែងបុករបស់នីសភីមួយជកិច្ចស្វាគមន៍វ៉ាត់ឆារ៉ាឡេកត្រាក់ឆ្វេងសំភារៈរូបភាពនេះដល់លោកបាទអ្នកចាន់លីម្ចាស់ការ៉ាស់ឡានកូរ៉េ9ជាប់សារសំណង12បាទទស្សនាកងសារផងដែរបាទនៅចុងសប្តាហ៍នេះឥឡូវប្រកួតបន្តទៀតទឹកទី1ទេបងប្អូនវ៉ាត់ឆារ៉ាឡេកនេះ3ប្រកួតបាទស៊ីទាំងអស់ស៊ីទឹកពេជ្រសៃហាស៊ីមើលសភាមួយរូបទៀតបាទស៊ីវងណ້ອຍទៀតបាទ3ប្រកួតឈ្នះតែ3ប្រកួតតែមិនមែនឈ្នះសន្លប់ទេអ្នកបន្ទុកទាំងអស់បាទហើយទៅស៊ីសុភីបានឬមិនបានបាទអើក៏បានក៏ទៅរៀងស្វាត់ដែរបាទតែសុភីមិនមែនចេះឲ្យស៊ីណាបាទស្វាត់ជួបអ្នកស្វាត់ហើយបាទអាស្ដាំអូយខាវស្ដាំអូរស់កែងមិនដែរអត់អីទេអត់ចាំគូដៅសុភីវាយឆ្វេងស្ដាំគាត់ចាំលើកវាយឆ្វេងស្ដាំដូចគ្នាបាទសុភីបើចាញ់វត្តឆាឡាឡេកនៅទៅជួបវត្តឆាឡាឡេកក៏ដែរបាទវគ្គពាក់កណ្ដាលដាច់វត្តតែបើឈ្នះអត់ជួបទេបើឈ្នះគេទៅជួបជាមួយនឹងរាស៊ីសិង្ហហើយអាឥឡូវវត្តឆាឡាឡេកខ្ទាស់ដួលហើយយើងសុភីគេត្រូវការឈ្នះហើយបាទបាទបើមិនឈ្នះមិនបើសិនជាចាញ់ពាក់កណ្ដាលដាច់វត្តជួបគ្នាទៀតបាទអញ្ចឹងបបាក់ដែរវត្តឆាឡាឡេកស្វាត់ណាស្វាត់អញ្ចឹងធ្វើម៉េចយកឈ្នះឲ្យបានបើឈ្នះរួចខ្លួនបបះមួយរាស៊ីស៊ីងអត់ដឹងស្អើអីហ្នឹងអីទេពួកគេធ្លាប់ផ្ដួលរាស៊ីស៊ីងហើយបើជួបបើសិនជានីសុភីឈ្នះគ្រាន់តែការស្មានរបស់យើងបាទអាចជួបជាមួយនៅវត្តឆារ៉ាឡេតវគ្គបាច់រត់បាទអត់ដឹងទេយើងអត់ដឹងថាយេសំខាន់បាទបាទបាទយើងនិយាយត្រឹមពាក់កណ្ដាលដាច់ប្រត់សិនបាទពាក់កណ្ដាលដាច់ប្រត់ហើយជួបជាមួយរាស៊ីស៊ីងបាទបាទបាទបើសិនជារាស៊ីស៊ីងអាចជួបហើយបាទវគ្គបាច់រត់តែមិនដឹងថាយ៉ាងម៉េចទេថ្ងៃនេះចាំមើលសិនបាទបងប្អូនទាំងអស់គ្នាឥឡូវទាត់ស្ដាំពីនីសុភីបាទប្រយ័ត្នដូចគ្នាបាទវ៉ាត់ឆាឡេកក៏ប្រយ័ត្នសុភីសុភីក៏ប្រយ័ត្នវ៉ាត់ឆាឡេកអ្នកឈ្នះជួបអ្នកឈ្នះហើយបាទអូយធាក់ស្ដាំមួយចូលកណ្ដាលដើមទ្រូងរបស់នីសុភីអត់បញ្ហាសុភីចូលលុកវាយបាទវាយចំតង្កើមតែម្ដងអូយកែងបត់របស់វ៉ាត់ឆាឡេកបាទមិនដឹងចំកន្លែងណាទេបាំងហើយចាប់ទឹកទី1អាយ2 round 2បាទតាក់ទី2ទៅហើយសម្រាប់កីឡាករតំណាងខ្សែក្រវ៉ាត់បាទមើលថ្ងៃនេះបាទនេះសុភីរបស់យើងទទួលបាន3ពិន្ទុបន្ថែមឬវ៉ាត់ឆារ៉ាឡេតអ្នកឈ្នះរហូតជួបអ្នកឈ្នះរហូតថ្ងៃនេះបាទនេះសុភីដើរចូលវ៉ាត់ឆារ៉ាឡេតខាងចេញហីវ៉ាត់ឆារ៉ាឡេតវ៉ាត់ឆារ៉ាឡេតបាទចង់ជាប់មាត់គាត់ជើងក្រោមមួយល្អមែនទែនសម្រាប់ឆាឡេតឆាឡេតហើយវិស្ទូចូលវាស្រាំម្ដាយវានៅលើដាំខ្លួនតោះខ្លួនចូលគៀបកជាប់
ឡើងជង្គង់របស់សុភីឡើងជង្គង់របស់សុភីជាយាមអោបជាប់ឡើងជង្គង់គាត់ឆារ៉ាថងឡើងជង្គង់របស់សុភីឡើងជង្គង់របស់សុភីលោកខំជាតិកំពុងតែបាទទាញពូរិញអត់ឲ្យអពូរិញទេឡើងជង្គង់របស់សុភីឡើងជង្គង់របស់ឆារ៉ាលោកអញ្ញាកណ្ដាលលោកខំជាតិញែកដល់បាទទឹកទី2ដែរហើយគាត់ជើងក្រោមឈូបន្តិចរបស់សុភីធាក់គាត់ក្រោមមួយទៀតរបស់ឆាឡេតល្អមែនទែនអឺគាត់ស្ដាប់មួយរបស់ឆាឡេតសុភីស៊ូចូលជួយពួរម្ដាយរបស់សុភីជួយពួរម្ដាយទៀតឡើងជង្គង់របស់សុភីចាប់កាច់ចាប់កាច់ចាប់កាច់ជៀងក្រាញ់ជៀងក្រាញ់សុភីឡើងជង្គង់របស់សុភីឡើងជង្គង់របស់សុភីទៀតបាត់កែងឆារ៉ាឡេតឡើងសងវិញជៀងចាប់គ្រាឡើងជង្គង់របស់សុភីចាប់កាច់ឡើងជង្គង់មួយទៀតរបស់សុភីជៀងស្ទាស់អត់ឲ្យសុភីឡើងជង្គង់បានទេឆារ៉ាឡេតអាវត្តឆារ៉ាឡេតហើយពីចូលតែរេឆ្វេងមួយអតលទូចូលឡើងជង្គង់របស់សុភីសុភីជាយាមក្រាញ់ឡើងជង្គង់របស់ឆាឡេតផងអត់ប្រើទេលោកអញ្ញាក្រាញ់ឯងសុភីជាយាមដើរចូលដើរចូលដើរចូលវាយស្ដាំម្ដាយរបស់សុភីចូលចាប់ក្រាញ់គ្នាគ្រីបគ្នាទៀតឡើងជង្គង់ឡើងជង្គង់របស់ឆាឡេតឡើងជង្គង់របស់សុភីចំកោងនេះជាប់ពួររេងលោកអញ្ញាកដាញែកបាទឥឡូវនេះមើលសភាកំពុងតែចាំអត់នីសភាហើយបាទបើនីសភាឈ្នះនីសភាទៅជួបនៅរាស៊ីស៊ីងបាទហើយសភាគេនឹងជួបវត្តឆាឡេតបាទប៉ុន្តែបើសភាចាញ់សភានឹងជួបវត្តឆាឡេតដដែលបាទហើយមើលសភានឹងជួបនៅរាស៊ីស៊ីងវិញបាទអញ្ចឹងចាំអត់ដូចគ្នាចាំអត់ដូចគ្នាចប់ទឹកទី2ទៅវិញវត្តឆាឡេតជាមួយនឹងនីសភាទៀមទាជើងជំនះដូចគ្នាបាទដើម្បីជាដវៈពាក់កណ្ដាលដៃព្រាត់ដែលនីសភីត្រូវការឈ្នះជាងបាទនីសភីបើគេឈ្នះគេជួបជាមួយរាស៊ីស៊ីងប៉ុន្តែបើចាញ់ជួបវត្តឆាឡេតដែរជម្រាបជូនម្ដងទៀតកុំឲ្យប្រហាក់ហើយបើសិនសភីបាទបើសិនជាឈ្នះឈ្នះបាទនីសភីលេខ1ពូលមើលសភីលេខ2ពូលអញ្ចឹងមើលសភីគេត្រូវជួបជាមួយនឹងវត្តឆាឡេតវិញបាទតែមិនទាន់ដឹងទេជាក់ស្ដែងបាទឥឡូវទឹកទី3ដែរហើយរឿងអ្នកទី2បាទនាំមកជូនដោយលីអូបៀភាពរីករាយដែលលោកអ្នកចង់បានបាទមួយមួយពីចូលអូក្តាប់ដៃស្ដាំវត្តឆាឡេតបាទចូលបាទគុំធៀមល្អមែនតើបាទប្រយ័ត្នមែនតើបាទវត្តឆាឡេតនេះឌឺបាទប៉ាកែឌឺមែនតើបាទទាត់ទាត់ជើងនេះសុភីដួលលើកទី2ហើយបាទសុភីស៊ូចូលទៅទៀតហើយវាយដងខ្លួនមួយបាទដឹងតែមុខវាយមួយជើងវាយដងខ្លួនកណ្ដាប់ដៃស្ដាំកាច់ជង្គង់ស្ដាំនីសុភីកែងឆ្វេងរបស់នីសុភីជង្គង់នីសុភីកែងសុភីអូយរុញចាញ់សិនបាទអាឡាចាស់វត្តឆាឡេតនេះមិនធម្មតាទេបាទឯស្ដាំបាទមួយមួយទេបាទចូលទៅស៊ូវាយកែងអត់ទេជាប់គុំសុភីថយសុភីថយមួយមួយចូលទៅវិញតាត់សុភីដួលមួយទៀតបាត់ហើយលុតជង្គង់អត់អីទេបាទអត់ទៅមួយទៀតសុភីស៊ូចូលហើយ
បាទទួលសិបបន្ទុកឲ្យទាត់ក្រោមរបស់នីសុភីអាសុភីឌឺដែរបើចេះឌឺដែរបើឆាឡេកហ៎វាយដងខ្លួនបាទទាស់ជង្គង់អាយ៉ាងកដាបបាយហើយអាទៅនេះហើយសុភីចូលវ៉ាឆាឡេកនេះថយថយបើតែថយមិនអត់មកវាយឆ្វេងស្ដាំបាទទាត់ស្ដាំមួយជើងយឹតនីសុភីមកមួយមួយខ្លាំងខ្លាំងមែនទែនវ៉ាឆាឡេកសុភីនៅតែចូលបាទអ្នកស្ដាំកែងកែងអូយអត់ចំមកពីកែងមើលចំអាចបែកអរអីនេះបាទពីអ្នកឈ្នះចាញ់ក៏នៅតែឡើងវាពាក់កណ្ដាលដៃព្រាត់ដែរតោះរុញមកចាលេកដួលម្ដងបាទអ្នកស្នេហ៍កជនហូពេញចិត្តគ្រប់ត្រូលមែនទេបាទបាទពេញចិត្តបាទអាសុភីចូលរួចឯកែងជុកគុំស្ដាំសុភីវ៉ាឆាឡេកកំពុងដែរបាទចាប់អោបសុភីអត់ជង្គង់ទេបាទអញ្ញាកដាស៊ូទៅចាប់បបែកទឹកទី3ទស្សនិកជនជិតចាប់ហើយមិនទាន់ធ្វើអីគ្នាបានដល់ហើយទេយឡូសុភីចាប់ទឹកទី3ចាប់ទឹកទី3ទឹកទី4ទៅហើយសម្រាប់កលាករទាំង2ការប្រកួតលក្ខណៈដណ្ដើមខ្សែក្របាត់របស់ក្រុមហ៊ុនស្រាបៀលីអូពីរីរីនៅលោកអ្នកចង់បានស្រាបៀលីអូទៅតាមនឹងបង្កើតរង្វាន់ធំធំពីរគឺរថយន្ត Mazda CX-5 ជាច្រើនរង្វាន់និងម៉ូតូ Honda Dream ជាច្រើនរង្វាន់ផងដែរចាប់ក្រាញជាប់គ្នាឡើងជង្គង់ឯងនេះចាប់កាច់ទួលបាទធ្វើឲ្យ Charlotte ទួលយ៉ាងហោទាត់ស្ដាប់របស់សភីទូចោបែកសភីចៃសងវិញចាប់កាច់ទួលទៀតកាឡេតបាយពីដាចូលពីខាវមួយសម្រាប់សភីអាយ៉ាប្រងណាគេចាក់ឈ្ងោះបានមុនតោះគ្នាទៅវិញទៅមកអាច្រានគ្នាចាញ់ទៅទូចោតាត់ស្នាមជើងរបស់ឆាឡេតសភីឡើងជង្គង់បាឆាឡេតចាប់កសភីតាចូលហើយជើងរបស់សភីអាយ៉ាអោបគ្នាឡើងជង្គង់របស់សភីបោះកែងរបស់សភីចាប់ដៃរបស់អាយ៉ាអត់ទួលទេបាឆាឡេតដើមពួររេងដល់ខាងពួររេងសភីដើរចូលឡើងចូលហើយជង្គង់របស់សភីបាពាក់កណ្ដាលទឹកនៃទឹកទី4សម្រាប់កីឡាករទាំង2វ៉ាឆារ៉ាឡេតបកូនគៀវបកូនក្រុមនីសុភីហើយក៏សូមផ្ញើរូបភាពនេះជូនដល់បងប្អូនចំពោះទស្សនានៅតំបន់អភិវឌ្ឍន៍ក្រាំងយៅផងបាត់កែងមួយរបស់សុភីល្អមែនទេអាជីពផ្សេងកុំលៀនកុំសំអេបាត់ទស្សនាបងប្អូនថតឯទស្សនាទាំងអស់គ្នាចូលចាប់មើលណាការបដាលឲ្យតែឡាយម្ដងម្ដងឡាយជង្គង់របស់សុភីបាត់កាយរបស់សុភីអាទីដាក់គ្នារៀតត្រូវខ្លាំងទីខ្លាំងសម្រាប់ឆាឡេតអត់មានខ្លាចទេអត់មានព្រឺទេអាយ៉ាឆ្កែកអាប់បាជាប់ពួររិញលោកអញ្ញាក្ដាញេកពីដើរចូលដើរចូលបាត់ជើងក្រៅមួយទុកចូលសុភីបាត់ជង្គង់ទាស់ឆារ៉ាទាស់យើងជាប់ម
ដកកៅគួរទៀតសុភីនៅតែដើរចូលឆាឡេតថយហើយថយទូចូលអត់តន់ហ៊ានធ្វើអីសុភីទេទាត់ជើងក្រៅវាខ្លួនស្ដាំម្ដាយរបស់សុភីឆាឡេតទាត់ឆ្វេងមួយប្រផិតទាត់ស្ដាំរបស់ឆាឡេតសុភីវាយសងស្ដាំវិញធាក់ធាក់ទប់ធាក់ទប់អាយ៉ាយ៉ាងមិនដាច់យ៉ាងមិនដាច់អីអើយអាយ៉ាយ៉ាងមិនដាច់បាទទាត់ទោះជាប់ប៉ុណ្ណាក៏សុភីឈៀងវាយបានដែរចាប់ទឹកខ្លួនដែរទី4ទឹកទី5ដែរជាទឹកផ្ដាច់ព្រាត់បាទទឹកផ្ដាច់ទឹកផ្ដាច់ព្រាត់ហើយសម្រាប់កីឡាករទឹក2វ៉ាត់ឆាឡិចជាមួយនឹងនីសុភីបាទពីរនាក់នេះគាត់តែចេញមកដល់តែ5ទឹកហើយមិនញៀនសន្លប់ទេទាំងពីរនាក់នេះបាទខ្លាំងដូចគ្នាបាទលីកអាអ្នកម្ដាយចាញ់ជួបអ្នកម្ដាយចាញ់បាទអញ្ចឹងរឿងស្វត្តិហើយបាទកម្មវិធីទាំងមូលបានឧបត្ថម្ភធំផ្ដាច់មុខពីក្រុមហ៊ុនស្រាបៀលីអូបាទស្រាបៀលីអូភាពរីករាយដល់លោកអ្នកចង់បានក៏ផ្លេចសប្តាហ៍ក្រោយពេជ្រមកទេខ្មាំងជួបថៃឲ្យជាមួយនឹងអង្គរៈជួបថៃដូចគ្នានៅសង្វៀនលីអូបៀនេះវេលាម៉ោង4ល្ងាចតទៅផ្សាយផ្ទាល់ទស្សនាផ្ទាល់នៅបាយ័នស្ទឹងបាយ័នបឹងស្នោបាទវេលាម៉ោង4រសៀលតទៅបាទក៏ផ្លេចមកចូលរួមទស្សនាឲ្យបានច្រើនបាទបាទឥឡូវទស្សនាការប្រកួតបន្តទៀតនីសុភីចូលបាទវ៉ាឆាឡេកថយបាទតែថយហ្នឹងមិនមែនថយអត់បញ្ចេញស្នៀតមកវិញទេណាថយថយប៉ុន្តែផ្លែមករហូតបាទឆ្វេងទាត់ស្ដាំរបស់វ៉ាឆាឡេកហើយក៏សូមជម្រាបជូនដល់ទស្សនិកជនផងដែរបាទកុំភ្លេចល្ងាចនេះបាយ័នស្ទឹងមានជ័យយើងមាន2គូដែរវើជុំខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវបាទជាឈិនចូលដល់ជុំទី3ដែរឡាវចត្រាបាទជួបជាមួយនឹងណាំផលពេជ្រដាឡាវហើយមកគូទៀតឡុងសំណាងគេជួបជាមួយនឹងលេកផេតស៊ីតវាំងលុងបាទពីរគូនៅស្ទឹងមជ័យល្ងាចនេះក៏ក្រើកដែរបាទបាទចូលទស្សនាមុនបានកន្លែងអង្គុយមុនបាទទៅក្រោយអត់មានកន្លែងទេចូលរស់រាន់បងប្អូនខ្សែផ្ទាល់ម៉ោង6ល្ងាចតទៅបាយ័នស្ទឹងមានជ័យបាទបាទឥឡូវទៅទៀតឲ្យសុភីវាយស្ដាំចាប់អោបកាច់វ៉ាឆាឡេតតែមិនដួលទេសុភីទៅទៀតកែងស្ដាំជង្គង់ស្ដាំខ្ទាស់អត់ឲ្យធ្វើទាស់ខ្វាវ៉ាសុភីនៅតែជង្គង់បាទរុញសុភីចេញបាទចាំមើល3ពិន្ទុបានទៅថៃឬក៏កម្ពុជាបាទស្ទុះខាវឆ្វេងតែអត់ចូលទេបាទវ៉ាឆាឡេតងាយចូលទេអឡុងសាបានីសុភីចូល5ទឹកពេញបាទដើរចូលតោះស្ដាំសុភីស៊ូចូលមកវិញខាវឆ្វេងជាប់ឃុំសុភីញញឹមចូលចិត្តចាប់ទឹកទី5ឲ្យបងប្អូនវាយស្ដាំវាយស្ដាំកាច់អត់ដួលទេស៊ូទៅទៀតហើយសុភី1-1បាទលបលបសិនលបលបបាទវ៉ាឆាឡេកថយវាយស្ដាំវាយស្ដាំសងអាអើសុភីចូលទាត់វាយឆ្វេងស្ដាំរបស់វ៉ាត់ឆាឡេតចូលទាត់ស្ដាំទៀតទាស់ចេញវាយស្ដាំកាច់បដួលបាត់ដៃស្ដាំបាត់ដៃស្ដាំអារុញវ៉ាត់ឆាឡេតបដួលចប់ទឹកទី5បាទចប់ទឹកទី5ឆែកក្រុមទី1លោកទេពសិវថាអរិយបន្ទុកីឡាករបង្គោលក្រហមនីសុភី
100ពិន្ទុសូមសម្លេងគាំទ្រវត្តឆារ៉ាឡេត95ពិន្ទុអង្គចៅក្រមទី2លោកម៉ាក់សខុនអើយពិន្ទុកីឡាករបង្គោលក្រហមនីសុភី98ពិន្ទុសូមសម្លេងគាំទ្រវត្តឆារ៉ាឡេត97ពិន្ទុបាទដូច្នេះ20ទៅហើយបើសិនជាខ្ញុំបានប្រកាសមួយទៀតមិនបាច់ប្រកាសទេចុងក្រោយអង្គចៅក្រមទី3លោកនួនភិរមឲ្យពិន្ទុកីឡាករនីសុភី99ពិន្ទុកីឡាករវត្តឆារ៉ាឡេត96ពិន្ទុពិសេសបកគលក្រហមនីសុភីឈ្នះកីឡាករវត្តឆារ៉ាឡេតដោយពិន្ទុបាទសូមអរគុណច្រើន